ការវាយវាមានពីរបងចង់រំខិតរញយកឲ្យធ្លាក់ចូលក្លាសសិនហើយចាំតម្លាក់ចូលក៏បានហ្នឹងបាទអញ្ចឹងយើងចុចទី1ទី1ចុចរំញយទី1បាច់ក៏បានទាញតម្លាក់ទៅចាំអត់ទេអត់ទេនេះអាខាងលើបងមកចុចទី2មកដើម្បីឲ្យវាធ្លាក់ចូលងាំហ្នឹងវាធ្លាក់ចូលងាំនឹងសិនណាបើសារនេះវាយើងដាក់លើឈើទៅវាអត់ស្ូវតួខ្លាំងញ័រខ្លាំងទេញ័រតិចតិចណាអញ្ចឹងវាអានេះតោះមកយើងចុចអាខៀវហ្នឹងចុចចប់ទៅនឹងគេញ៉ៃយករទេះរុញចេញបានហើយរុញចេញដាក់បើយើងលើកាសាដាក់ឡើងវិញរុញខាងណាក៏បានដែរមើលខាងដាក់ជូខាងនោះក៏បានដែរតែមួយមួយណាចេញមកដោយសារដីយើងនៅមិនទាន់ចាក់សាបចុះអីទៅវាឡើងហ្នឹងឯងទៅអវិផុតមកណាមករុញដាក់នេះមកកាច់ចកេះខាងនោះអត់ដីយើងអត់មកបានប៉ណ្ណឹងបានទុកប៉ណ្ណឹងសិនអូខេដកទៅលោកមកបាច់អង្គើទេដកចេញទាញចូលបណ្ដោយណាយតែពេលអង្គើចូលឡើងបែកអត់ហើយដកឡើងញៀនម៉ែតដែរទាញបោះមើលបានកំពស់អានឹងកំពស់ដែរទេសេរីវែងពេកមែនតាមនេះមិនត្រូវមិនគ្រប់មិនគ្រប់ពុំបី4ដុំខ្លីខ្ញុំអត់មែនខ្លីទេវាយវាយគោខាត់គោទៅដើមអឺចាំដាក់អញ្ចឹងទៅចាំមកជោគទេលើកទីមកទាំងព្រឹងដៃទៅហ្នឹងហើយវាយឲ្យវារៀនឲ្យវាចេះសិនទៅចាំគាត់ចុចជាងណោះនេះយកក៏បងយកតែយើងអត់មានស្នាមស្នាមណោះហើយចឹង